ំឡេងសហគមន៍បូរីអង្គរទីនេះវិទ្យុសំឡេងសហគមន៍បូរីអង្គររាយកោផ្សាយចេញពីមជ្ឈមណ្ឌលវប្បធម៌ខ្មែរពិភពលោកតាំងនៅលើលេខ3271 South Chicken Road ក្រុង Roland រដ្ឋ North Carolina សហរដ្ឋអាមេរិកពីជួបសំឡេងសហគមន៍រាយកោជាសំឡេងប្រមោផ្ដុំខ្មែរជុំវិញសកលលោកដើម្បីថែរក្សាការពារវប្បធម៌អរិយធម៌ទំនៀមទម្លាប់ប្រពៃណីនិងអត្តសញ្ញាណជាតិខ្មែរឲ្យបានគង់វង្សតរៀងទៅកម្មវិធីផ្សាយរបស់សំឡេងវិទ្យុសហគមន៍បរិយអង្គររួមមានព័ត៌មានជាតិបទវិចារណកថានិងនីតិផ្សេងផ្សេងដូចជាប្រវត្តិសាស្ត្រសង្គមវិជាអប់រំសាសនាវប្បធម៌និងនីតិវេទិកាសេរីលក្ខនឹងលក្ខចា៎នេះខ្ញុំសូមអរគុណនៅពេលនេះខ្ញុំសូមជូនព័ត៌មានសំខាន់សំខាន់ប្រចាំថ្ងៃជាមុនសិនសភាបើកិច្ចប្រជុំពិសេសលើសំណុំរឿងលោកកឹមសុខាដើម្បីគាំទ្រចំណាត់ការរបស់តុលាការតុលាការក្រុងភ្នំពេញសម្រាប់ចោទប្រកាន់លោកកឹមសុខាពីបទក្បត់ជាតិប្រទេសចិនគាំទ្រចំពោះការចាប់ខ្លួនលោកកឹមសុខាក្នុងសហគមន៍អន្តរជាតិកោតូលោកសំរៀងស៊ីចោទលោកហ៊ុនសែនថាប្រារបបផ្ដាច់ការដោយពលពតសហរដ្ឋអាមេរិកអំពាវនាវទៅ UN ដាក់ទណ្ឌកម្មខ្លាំងបំផុតលើកូរ៉េខាងជើងអាមេរិកនិងកូរ៉េខាងត្បូងឯកភាពគ្នាបំពាក់គ្រាប់បែកកាន់តែធំលើមីស៊ីលសហរដ្ឋអាមេរិកលក់សភាវុធតម្លៃរាប់ពាន់លានដុល្លារទៅឲ្យកូរ៉េខាងត្បូងចំពេលមានភាពតានតឹងខ្លាំងនាងខ្ញុំសូមជូនព័ត៌មានពិសាសភាបើកិច្ចប្រជុំពិសេសលើសំណុំរឿងលោកកឹមសុខាដើម្បីគ្រប់គ្រងចំណាត់ការរបស់តុលាការលោកលេងពេញឡុងអ្នកនាំពាក្យរដ្ឋសភាកម្ពុជាលើកឡើងថានៅប្រមាណជាម៉ោង11ព្រឹកថ្ងៃទី5កញ្ញាឆ្នាំ2017នេះសភាបានទទួលរបាយការណ៍ពីតុលាការដំបងហើយជុំវិញសំណុំរឿងក្បត់ជាតិលោកកឹមសុខាហើយចំពោះដំណើរការវិញសភានឹងបើកកិច្ចប្រជុំជាបន្តមួយនាពេលខាងមុខនេះដើម្បីដកអភ័យឯកសិទ្ធិលោកកឹមសុខានិងសាការជាមួយតុលាការលោកបានច្រានចោលចំពោះការចោទប្រកាន់ថាការចាប់ខ្លួនលោកកឹមសុខាទាំងមានអភ័យឯកសិទ្ធិដោយបញ្ជាក់ថានោះធ្វើឡើងតាមផ្លូវច្បាប់ជាមួយគ្នានេះផងដែរសភាក៏ប្រកាសគាំទ្រចំពោះដំណើរការលើលោកកឹមសុខាពីសំណាក់តុលាការដំបងព្រោះជនម្នាក់នេះជាជនក្បត់ជាតិក្រោយការចាប់ខ្លួនលោកកឹមសុខាកាលពីថ្ងៃទី3កញ្ញាឆ្នាំ2017តុលាការដំបងនៅថ្ងៃនេះបានចេញមកបញ្ជាក់ថាលោកកឹមសុខាគឺមានទោសក្បត់ជាតិតុលាការបានបញ្ជាក់ទៀតថាការចាប់ខ្លួនលោកកឹមសុខាត្រូវបានធ្វើឡើងស្របតាមនីតិវិធីក្រមប្រំពន្ធនៃប្រទេសកម្ពុជានិងស្របតាមមាត្រា80នៃរដ្ឋធម្មនុញ្ញនិងស្របតាមមាត្រា12នៃច្បាប់ស្តីពីលក្ខន្តិកៈតំណាងរាស្ត្រនេះគឺជាការបញ្ជាក់ពីតុលាការនៅថ្ងៃនេះបន្ទាប់ពីមានការចោទប្រកាន់ថាវិធានការលើលោកកឹមសុខានេះជារឿងនយោបាយក្រោយការចាប់ខ្លួនលោកកឹមសុខាមេអង្គរៈប្រកាសថាខ្លួនកំពុងត្រៀមការពាររដ្ឋាភិបាលរបស់លោកហ៊ុនសែនមិនឲ្យអ្នកណាមកកំចាត់បានឡើយប្រទេសចិនក្រោមការដឹកនាំរបស់លោកស៊ីជីនពីងបានប្រកាសគាំទ្រចំណាត់ការរបស់រដ្ឋាភិបាលកម្ពុជាទៅលើលោកកឹមសុខាក្នុងការរក្សាសន្តិភាពស្ថិរភាពគណៈសហគមន៍អន្តរជាតិកោតទោសយ៉ាងខ្លាំងពីទីក្រុងប៉េកាំងប្រទេសចិនកាលពីថ្ងៃទី4ខែកញ្ញាម្សិលមិញអ្នកនាំពាក្យក្រសួងការបរទេសចិនបានបញ្ជាក់ថាចិនគាំទ្រក្នុងការរក្សាសន្តិសុខស្ថិរភាពនិងសន្តិភាពក្នុងប្រទេសកម្ពុជានេះជាចម្លើយក្នុងសន្និសីទសារព័ត៌មាននៅបន្ទាប់ពីអ្នកកាសែតបានចោទសួរពីជំហរចិនជុំវិញការចាប់ខ្លួនលោកកឹមសុខាប្រធានគណៈបកប្រឆាំង
អ្នកនាំពាក្យក្រសួងការពារជាតិចិនបានបញ្ជាក់ថាយើងបានកត់សម្គាល់ឃើញព័ត៌មាននេះដែរអ្នកជិតខាងល្អជាមិត្តជាដៃគូនិងបងប្អូនរបស់កម្ពុជាភាគីចិនតែគាំទ្រការអភិវឌ្ឍរបស់កម្ពុជាដែលស្របតាមលក្ខខណ្ឌក្នុងស្រុករបស់ខ្លួននឹងការប្រឹងប្រែងក្នុងការរក្សាសន្តិភាពនិងស្ថិរភាពផងដែរ លោកកឹមសុខាត្រូវបានចាប់ខ្លួនកាលពីព្រឹកថ្ងៃទី3ខែកញ្ញាដោយចៅវិបត្តិក្បត់ជាតិដោយចូលដៃជើងជាមួយបរទេសនិងមានផែនការផ្ដួលរំលំរដ្ឋាភិបាលថែមទៀតផងក្រោយមកសហគមន៍អន្តរជាតិនិងអ្នកក្នុងស្រុកភាគច្រើនបានថ្កោលទោសចំពោះវិធានការនេះដោយចាត់ទុកថានេះគឺជារឿងនយោបាយប៉ុន្តែលោកហ៊ុនសែនបានឆ្លើយតបវិញថា នេះជារឿងក្បត់ជាតិហើយសូមឲ្យបរទេសកុំលុកដៃជាមួយការងារនយោបាយនៅកម្ពុជាសហគមន៍អន្តរជាតិបានថ្កោលទោសរួមមានអាមេរិកយូអិនអង់គ្លេសអ៊ីយូនិងប្រទេសសម្ព័ន្ធមិត្តរបស់អាមេរិកមួយចំនួនទៀត លោកសមរង្ស៊ីបានចោទលោកហ៊ុនសែនថាប្រើរបបផ្តាច់ការដោយពលពតអតីតមេដឹកនាំគណបកប្រជាឆាំងបានចោទមេដឹកនាំគណបកកម្មាធិការកំពុងប្រើរបបផ្តាច់ការវាយគូប្រគល់របស់ខ្លួនមុនការបោះឆ្នោតជាតិដោយថាដើម្បីឈានទៅបន្តអំណាចនៅអាណត្តិក្រោយ ការលើកឡើងនេះបន្ទាប់ពីមេបកប្រឆាំងលោកកឹមសុខាត្រូវបានអាជ្ញាធរចាប់ខ្លួនកាលពីព្រឹកថ្ងៃទី3ខែកញ្ញានៅឯកេហដ្ឋានរបស់លោកដោយរដ្ឋាភិបាលចោទថាក្បត់ជាតិនិងឃុំឃិតជាមួយអាមេរិកដើម្បីផ្ដួលរំលំរដ្ឋាភិបាលស្របច្បាប់ករណីនេះអតីតមេដឹកនាំគណបកប្រឆាំងលោកសមរង្ស៊ីបានបង្ហោះវីដេអូលើ Facebook របស់លោកនៅថ្ងៃទី5ខែកញ្ញានេះថាលោកហ៊ុនសែន បានបិទប្រព័ន្ធផ្សព្វផ្សាយវិទ្យុកាសែតឯករាជ្យនិងចាប់ខ្លួនលោកកឹមសុខាដាក់ពន្ធនាគារជាដើមករណីនេះលោកថាលោកហ៊ុនសែនកំពុងប្រារព្ធបដិការដោយសម័យពលពតដឹកនាំប្រទេសកម្ពុជាដែរដែលថាដើម្បីគ្រប់គ្រងអំណាចរបស់ខ្លួនសូមជម្រាបសួរបងប្អូនជនរួមជាតិនិងក្មួយៗជាទីគោរពនិងជាទីនឹករលឹកបន្ទាប់ពីការចាប់ខ្លួនលោកកឹមសុខា កាលពីថ្ងៃអាទិត្យកន្លងទៅនេះរបបនយោបាយនៅប្រទេសកម្ពុជាសប្តាហ៍ថ្ងៃបង្ហាញក្រឡាសាររបស់ខ្លួនកាន់តែច្បាស់ឡើងច្បាស់ឡើងរបបនយោបាយសប្តាហ៍ថ្ងៃកាន់តែដូចរបបខ្មែរក្រហមកាលពីសម័យប៉ុលពតដូចកាលពីសម័យប៉ុលពតអញ្ចឹងដែរគេតាមកំចាត់មនុស្សគ្រប់មជ្ឈដ្ឋានដែលគេចោទប្រកាន់ឬសង្ស័យថាប្រឆាំងគេ ឬអាចប្រឆាំងគេដោយកាលពីសម័យប៉ុលពតអញ្ចឹងដែរគេហាមឃាត់មិនឲ្យមនុស្សនិយាយស្តីពីបញ្ហាសង្គមគឺបង្ខំឲ្យមនុស្សនៅស្ងាត់ជ្រៀបហើយគេរារាំងមិនឲ្យមានព័ត៌មានអ្វីយកមកផ្សព្វផ្សាយកាសែតនិងស្ថានីយ៍វិទ្យុដែលហ៊ានលាតត្រដាងការពិតតែបន្តិចត្រូវគេបិទឲ្យស្ងាត់ជ្រៀបសិទ្ធិសេរីភាពគ្រប់បែបយ៉ាង ត្រូវគេជន់ឈ្លីនិងលុបបំបាត់ដើម្បីចោទប្រកាន់និងផ្ដន់ទាទោសអ្នកដែលហ៊ានតិទៀនអំពើអាក្រក់របស់ពួកគេគេធ្វើការចោទប្រកាន់ដោយគ្មានមូលដ្ឋានពិតប្រាកដអ្វីសោះយកមកសំអាងតែគេលើកមកតែការប្រឌិតទាំងស្រុងឬការបកស្រាយតាមតែអំពើចិត្តរបស់គេដើម្បីធ្វើបាបអ្នកដែលមិនមែនជាក្រុមបកពួកគេ ដោយកាលពីសម័យប៉ុលពតអញ្ចឹងដែរគេចោទអ្នកនេះជាខ្មាំងអ្នកនោះជាខ្មាំងដែលគេអះអាងថាចង់ផ្ដួលរំលំរបបគេដោយកាលពីសម័យប៉ុលពតអញ្ចឹងដែរដែលជិតស្និទ្ធជាមួយចិនកុម្មុយនីសគេឃើញសត្រូវគ្រប់ទិសទីមានសហរដ្ឋអាមេរិកជាដើមគេចោទអ្នកប្រជាធិបតេយ្យដែលទាមទារសិទ្ធិសេរីភាពឲ្យប្រជារាស្ត្រខ្មែរ ថាជាអ្នកចូលដៃជាមួយសហរដ្ឋអាមេរិកដើម្បីផ្ដួលរំលំរបបផ្ដាច់ការរបស់គេខ្ញុំបានបង្ហាញហើយថាហ៊ុនសែននិងប៉ុលពតចេញមកពីសម្បុកតែមួយគឺសម្បុកពួកជនកុម្មុយនីសប្រជាដែលម្ដងបំរើចិនម្ដងបំរើយួនឬក៏បំរើទាំងផលប្រយោជន៍ចិនទាំងផលប្រយោជន៍យួនដោយសពថ្ងៃដើម្បីពង្រឹងអំណាចផ្ដាច់ការនិងអំពើពុករលួយរបស់ខ្លួន គេបិទបាំងមិនឲ្យប្រជារាស្ត្រខ្មែរជាពិសេសយុវជនជំនាន់ក្រោយយល់ដឹងនិងចងចាំអំពីប្រវត្តិសាស្ត្រនៃប្រទេសកម្ពុជាមេរៀនមួយ
đại kỳ mình chẳng ao dương đọc bí bà vật xa, hào dọc mọc bí chà rà nà tiền ọc nìa. Cứ mê riêng, bí xà mây môn môn, đại mê đất nôm khám ai bạch bạc nìa, hào rùm bưng lơ bà tế chất khang, ao mọc chùi khuôn, bàn lăng căn ẩm nạch, nâng rẽ xa ẩm nạch. Bê rà nà khám ai bạch bạc nìa mà đong, hào tơ rùm bưng bà tế chất khang, ao mọc chùi khrom nì, rư khrom nù, lăng căn ẩm nạch. Bê nù, cứ khám ai khát chế nịch, chìa bì xe, khát chế tức đầy, hói bắt bóng ai kỳ riêng phiếp, nâng ạ thấp ở đây dịp phiếp chết, tuốt chìa krom nà chân nè gò đòi. Krom đại ca đảm nạch sắp thái nơi bà tế Campuchia, kê mần khóa tê, bì khám ai khát bóng, tuốt chìa khát bóng giang nà, khát bóng đo nà, có kê mần khóa đai, áo tè krom kê, bàn căn ẩm nạch to tới tiết. Rồi biết rẽ xa nâng phụng rưng ẩm nạch ở rõ bà kì. Cứ rộp rương khám ai khní anh ếch chốc chờ. Bọng cao ơn phiếp tàn tăng khăn ông sẵn cung. Đàm bay miên lê bọng krap nẹ đài miên cầm nứt khóc bì khuôn. Bọ rời tế chất khàng, kê xa bài chất nà. Khơi mê đắc nôm khám ai mùi khrom. Bọng bay bọng bạc sẵn cung chết khuôn anh. Thưa ai bà tế Campuchia, căn tài xao tư. Bì bùa, bê nụ, bọ rời tế chất khàng. Kê miên ao ca, căn tài tràn làng, mọc rụp krong bà tế Campuchia, tam rụp rụp hiệp. Nẹ đai sở lãnh chiết bất bà tọc, chẳng ai khám ai rụp rụm khnê chết lông mùi, đàm bây ai khám ai khlăng, khám ai rùa, khám ai rung rương. Nẹ sài hà chiết bất bà tọc, mân tờ rộng rương khám ai khnê anh ít chốc chờ, đôi nhạc đặc nôm bà tế sập thái tê, đai sở lãnh ẩm nạch, chiêng bà tế khuôn anh. Hãy đại lên là bài mùi, đại thưa ai bà tế Campuchia, tờ tùa ca bóng khát, căn tài thôn tư thôn tư. Đại chứa ca bòm ra phá bà giáo bà tế, tùa chứa đăng khuôn cả đầy, rứ mặt đăng khuôn cả đầy, rứ đăng khuôn hai, thưa mặt đăng. Nẹ căn ẩm nạch sắp thay, cháu nẹ sài hà chết, nâng nẹ bà chết tập tay, tha chế chôn các bọt chết. Tại bởi dương dọc nì dông này, biết chôn các bọt chết. Mọc bị chà rà nà, dương nâng khơn cho bác thả, nô na chỉ chôn các bọt chết, dàng bất bà cọt. Nẹ sân hà chết, nâng nẹ bà chết tập tay, đại kê tam thưa bạp sập thầy. Mình đại thưa ai bà tế Campuchia, bắt bằng tức đầy rà bọc luôn, xông bay tại mùi chẳng am, có miền đại. Miền tay nẹ căn ẩm nạch sập thầy tê, đại ban cắt tức đầy bà tế Campuchia chỉ trả ơn. Ôi tư bà tế chật khang, chìa thân nô xâm rạp ôi bà tế lược bần tốc nâng ca bia ẩm nạch ở bọc luôn lược khmai khả nê ai. Nét đặc nôm bà tế sắp thay tê, đại trời chắc tục tha chìa chôn kỳ bạch chết. Nét sài hà chết, nâng nét bà chết tập tay, đại kê tam thư bạp sắp thay, mần đại thư ôi bà tế Campuchia, bắt bong ai kỳ rịp hiệp, nâng ạ thấp bà đây hiệp chết ở bọc luôn. Đào dọc mà hãy cho ta lộp luôn ẩm nạch, từ bắt đầu chìa môi phát bật giáo chết đoàn nà tê. Miền tay nẹ đặc nôn bật tế sắp thay tê, đại thưa ai bật tế Campuchia, bắt bằng ai kỳ rịch phiếp, nâng ạ thức bật đầy phiếp chết ở bọc luôn. Đại khai, tới chìa rà nọp bọc tê, bọc tên thưa ai bật tế Campuchia, khai tới chìa ả nà nì cung nì dung rà bọc bật tế chết khang, chìa bị xe, khăn ông bị sai sai tật kịch. Nẹ đặc nôn bà tế sắp thay tê, đại trời chắc tục tha chỉ chôn kỳ bạch chết. Nẹ sài hà chết, nâng nẹ bà chết tập tay, đại kê tam thư bạp sắp thay, mình đại bòm phách bòm phlang trọp sầm bạch chết, đôi chìa prey chơ, rai, mạch chá chết, đong nà tê. Nên tay nẹ đặc nôn bà tế sắp thay tê, đại ban bòm phách bòm phlang trọp sầm bạch chết, cực bạp giảng, dọc tới lụa đô tam chất, đàm bay bòm ra phá bà giáo. Krom krua sa khluôn, nâng bạc phụ khluôn. Hai thua ai phát bởi giáo chết, rồi liêi sạp xôn. Nét đặc nôn bà tế sắp thay tê, đại trời chắc tục tha chỉ chôn kỳ bạch chết. Nét sài hà chết, nâng nét bà chết tập tay, đại sạ hạ ca, chỉ mùi ông ca nê nê, rồi bọc sạ hạ rạch ẩm rịch, mần ai chỉ chôn kỳ bạch chết bàn tê. Vì bùa, sạ hạ rạch ẩm rịch chỉ bà tế, đại căn là thị bà chết tập tay. Nâng chết cơ rúc xếp mà nụ. Sá hạ rốt ảm rịch khuyên cùng rôn lếp trọng bạc tức đầy bà tế Campuchia tế.
hay có khuyên thói bởi dọc ở đây, một kênh bởi văn như chiếm bởi chia rẽ khmai đây. Sẽ hạ rốt ẩm rịch, còn tại trong chuối bởi chia rẽ khmai. Ở bàn sqoal, nơi là thị bởi chia tập tay bất rắc khắc, nâng ca cổ rúc, sức mạng ưu, dàng trầm trời. Tôi chỉ kê tạm thư phương bạp dương dàng ná, khi ông xôm ai nẹ sân hà chết, nâng nẹ bởi chia tập tay. Cứ chân chết khmai cổ rúc rụp, đại sở lãnh, sở rây phiếp, nâng dứt tế thoa. Xô bóng phá ôn khmui khmui, cùng ổ sân khâm. Âm nát bạch ca, đôi nơi bởi tế Campuchia sắp thay. Đại thư phương ổng phương ạc rõ, căn tay tràn lãng, mình ách nơi thách thê bàn dù tế. Bị bước, bắt bị sao, bị bảo vật xa, cựp xa máy, khăn ông bị phục lục, bằng hành thả. Khmien ở vây chân nhạc cầm lăng và chia riêng bàn tế. Nơi bởi tế Campuchia sắp thay. Cầm lăng bởi chế riêng, đại đầm nàng áo ông bư là ồ, cho bác chia nâng đoàn đàm dọc chây chấm nè, khăn ông bê là ná cốt đó chắp chắp khao mốc, lưu rõ bọp đê là chán sắp thay, chia bụng khàn. Chê yô Campuchia à mặt tạ, sông ồ cun, sông chụp riêng lìa. Chắc xung nghĩa mà chạm bà rộng bò đầm miến ôn trả chết vinh. សារដ្ឋអាមេរិកបានជំរុញទៅក្រុមប្រឹក្សាយូអិននៅថ្ងៃនេះដាក់សម្ពាធកាន់តែខ្លាំងបំផុតទៅលើកូរ៉េខាងជើងជាការឆ្លើយតបទៅនឹងការធ្វើទេសឡបងក្របនៅកូរ៉េអាឡាទីប្រាំមួយប៉ុន្តែប្រទេសចិននិងរុស្ស៊ីបានលើកឡើងថាគេត្រូវតែជជែកគ្នាតាមវិធីការទូតអាមេរិកដោះស្រាយបញ្ហានេះនេះបញ្ជាក់តាមសារព័ត៌មានបារាំង AFP ស្ថានទូតអាមេរិកប្រចាំអង្គការសហប្រជាជាតិអ្នកស្រីនីគីហេលែនបាននិយាយថាក្រុងវ៉ាស៊ីនតោននឹងដាក់សំណើទៅនឹងកម្មថ្មីមួយទៀតទៅក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិដែលត្រូវជជែកនាពេលខាងមុខមុនការបោះឆ្នោតថ្ងៃច័ន្ទសប្តាហ៍ក្រោយអាមេរិកអង់គ្លេសបារាំងជប៉ុនកូរ៉េខាងត្បូងបានកោះប្រជុំជាបន្ទាន់មួយកាលពីថ្ងៃម្សិលមិញក្នុងកិច្ចប្រជុំនោះអ្នកស្រីហេលែនបានថ្លែងថាមានតែគណៈកម្មខ្លាំងក្លាបំផុ
ទៅបន្ទាប់ពីរដ្ឋឯកាមួយនេះបានទូក្របបែកនៅឃ្លីអែសាឡាបងដែលជាក្របត្រូវបានគេជឿថាជាក្របបែកអ៊ីត្រូសែនត្រូវបានធ្វើឡើងដើម្បីបំពាក់ក្របមីស៊ីលដែលត្រូវបានបង្កើតឡើងសម្រាប់បំពាក់លើក្របមីស៊ីលប្រធានាធិបតីលោកត្រាំបានប្រាប់សំភារគីកូរ៉េខាងត្បូងនៅថ្ងៃនេះថាទីក្រុងវ៉ាស៊ីនតោនមានឆន្ទៈឯកភាពលើការលក់សិទ្ធិវុធមានតម្លៃជាច្រើនពាន់លានដុល្លារទៅឲ្យក្រុងសេអ៊ូលនេះបញ្ជាក់តាម AFP មេដឹកនាំអាមេរិកបានប្រកាសបែបនេះក្រោយពីភ្យុងយ៉ាងបានធ្វើតេស្តសារបងក្របបែកនុយក្លេអ៊ែរកាលពីសប្តាហ៍កន្លងទៅនេះដែលក្របបែកនោះត្រូវបានគេជឿជាក់ថាជាក្របបែកអ៊ីត្រូសែនAFP បានស្រង់សម្ដីមេដឹកនាំអាមេរិកបែបនេះដោយផ្អែកតាមព័ត៌មានរបស់សេរីមានអាមេរិកសេរីមានអាមេរិកបានដឹងថាលោកត្រាំបានផ្ដល់ឯកភាពជាគោលការណ៍រួមហើយសម្រាប់ការលើកសិទ្ធិវុឌ្ឍនិងសម្ភារៈសិទ្ធិមានតម្លៃច្រើនពាន់ដុល្លារទៅឲ្យកូរ៉េខាងត្បូងយោងតាមការវិភាគមួយពីវិទ្យាស្ថានស្រាវជ្រាវសន្តិភាពអន្តរជាតិស្ដុកខំបានឲ្យដឹងថាអាមេរិកបានលើកសិទ្ធិវុឌ្ឍតម្លៃជិត5000លានដុល្លារទៅឲ្យកូរ៉េខាងត្បូងនៅចន្លោះឆ្នាំ2010ដល់ឆ្នាំ2016ប្រធានាធិបតីលោកត្រាំនិងមេដឹកនាំកូរ៉េខាងត្បូងលោកមុនជេអ៊ីនបានឯកភាពគ្នាថ្ងៃនេះក្នុងការលុបចោលឧបសគ្គចំពោះការបំពាក់ក្បាលគ្រាប់លើមីស៊ីលរបស់កូរ៉េខាងត្បូងមេដឹកនាំប្រទេសទាំងពីរបានឯកភាពគ្នាបែបនេះគណៈពេលដែលក្រុមសន្តិសុខអង្គការសហប្រជាជាតិបានជួបប្រជុំគ្នាជជែកអំពីការឆ្លើយតបទៅនឹងកូរ៉េខាងជើងដែលបានបំផ្លាញក្របបែកនុយក្លេអ៊ែរលើកទី6ប្រកបដោយថាមពលខ្លាំងក្លាកាលពីថ្ងៃទឹកកន្លងទៅមេដឹកនាំអាមេរិកកូរ៉េខាងត្បូងបានឯកភាពគ្នានៅអំឡុងពេលជជែកគ្នាតាមទូរស័ព្ទដើម្បីបំពាក់ក្របបែកមីស៊ីលរបស់កូរ៉េខាងត្បូងកូរ៉េខាងត្បូងកាលពីមុនបានដាក់កម្រិតលើការបំពេញក្បាលក្របនៅលើក្របមីស៊ីលដែលដាក់កំហិតត្រឹមទម្ងន់500គីឡូក្រាមតែប៉ុណ្ណោះនេះដែលយោងតាមកិច្ចព្រមព្រៀងទ្វេភាគីដែលចុះហត្ថលេខាជាមួយអាមេរិកកាលពីឆ្នាំ2001ចាសសម្រាប់ព័ត៌មានជាតិព័ត៌មានអន្តរជាតិពេលនេះបានឈានចូលមកដល់ទីបញ្ចប់ហើយនាងខ្ញុំមានសម្បត្តិសូមអរគុណសូមជម្រាបលាលោកនាងមានអ្នកស្ដាប់ជាទីគោរពរាប់អាន
តោះតានេះខ្ញុំបាទសូមធ្វើសេចក្តីរាយការណ៍ពីសកម្មភាពនៅបរិង្គោបាទសកម្មភាពនៅបរិង្គោថ្ងៃនេះពុំមានអ្វីចម្លែកទេគឺមានតែខ្ញុំបាទនិងលោកមកសង្ឿនទៅដល់ដល់ទីចាញ់ពីចំការសណ្ដែកនឹងដែលវានៅមួយមួយវាកប់ដីទៅដល់នេះទៅវាមិនទទួលថ្នាំសម្លាប់វាកប់ជ្រៅទៅក្នុងដីទៅដល់តែភ្លៀងធ្លាក់មកវាផុសឡើងអានឹងដោះឡើងនឹងធំជាងអាដែលតូចតូចទៅទៀតបាទពីព្រោះគល់វានៅធំធំបាទម្ល៉េះក៏ដល់ដកទៅដើម្បីឲ្យសណ្ដែកវារូតលាស់ហើយសណ្ដែករបស់យើងក៏ស្មើពោះហើយបាទស្មើចំទៅហើមខ្ញុំហើយហើយកំពុងតែដាក់ផ្កាជាទីសង្ឃឹមបាទក្រុមបាទក៏ទីសង្ឃឹមដែរប៉ុន្តែមិននៅបើសិនណាជារាំងហើយហួតហែងតែកន្លះខែមួយខែទៅវាក៏មិនអាចងប់ទៅបានបាទនេះជាការផ្សងព្រេងដំណើរនេះធ្វើតាកតងទៅក្នុងធម្មជាតិមើលលុបលៀងជូននឹងវានឹងល្អបាទក៏ប៉ុន្តែយើងធ្វើនេះមិនទាន់បានត្រឹមត្រូវតាមក្បួនគតិនៅខ្វះចើណាស់ខ្វះជីខ្វះនេះខ្វះនោះខ្វះបាញ់ថ្នាំមិនច្រើនទៀតបាទក៏ប៉ុន្តែបើមិនធ្វើទៅវាទុកដីនឹងផ្ទីក៏វានឹងដុះទៅទេយើងផ្សងព្រេងកៃលោកឲ្យបានលុយកាក់ប្រកាសខ្លះចូលទៅក្នុងសហគមន៍ប្រែកោរបស់យើងបាទបាទគ្រាន់តែប៉ុណ្្នឹងទេបាទហើយតែតទៅនេះខ្ញុំបាទក៏ថ្ងៃនេះក៏បានទទួលសម្បត្តិពីប៉ុណ្្នឹងទេមិននឹងជាលោកអ៊ីនសេរីរ៉ាញ់ក្រុងលោកខ្ញាល់បានប្រមាណខ្ញុំបាទក៏មិនបានដឹងដែរក៏ប៉ុន្តែមកទល់នឹងថ្ងៃនេះខ្ញុំបាទបានទទួលសម្បត្តិពីរដែលជួយក្នុងបននេះបាទគឺទី1លោកកថាភឿពីទីក្រុងនីប៉ននីរដ្ឋវីជីញ៉ាលោកមានសទ្ធាជាខ្លា100ដុល្លារហើយទៅនឹងលោកកាត់សានពីក្រុងនីប៉ននីដែរ100ដុល្លារសម្រាប់ជួយក្នុងបន់ខ្លងស្ពាននេះបាទសូមថ្លែងអំណរគុណសូមជូនពរសូមលោកបានប្រកបដោយជោគជ័យសិរីមង្គលបលសុខគ្រប់ប្រការអាយុវណ្ណៈសុខភ័ក្រតរៀងទៅហើយសម្បត្តិនឹងផ្ញើទៅប្រហែលយ៉ាងតិចក៏2 3 400ដែរក៏មិនឃើញមានលោកអ្នកណាឆ្លើយតបមកទេឬក៏កំពុងតែផ្ញើមកខ្ញុំបាទនឹងទៅចែកមើលប្រអប់សម្បត្តិនៅថ្ងៃនេះទៀតបាទសូមសង្ឃឹមញញឹមទុកថាលោកអ្នកនឹងឆ្លើយតបនៅពិធីបុណ្យយើងនេះដើម្បីនឹងយកប្រកាសមកជួយឲ្យបានស្ពានរបស់យើងនឹងមានលំនឹងល្អបាទគឺថាលំនឹងនេះគឺថាដើម្បីសងឬសង្កៈគេឲ្យរួចចេះស្លាប់បាទសងនឹងគឺថាសងមករែងកូននឹងជួយអបធម្មគ្រប់គ្រងគ្នាបាទកុំឲ្យវាថាវិការយើងវាចេះតែកើតទៅបាទនេះជាសេចក្តីដែលខ្ញុំបាទបានប្រព្រឹត្តទៅនៅថ្ងៃច័ន្ទម្សិលមិញនេះជាថ្ងៃ labor ផងខ្ញុំបាទក៏បាននឹកគឺទេត្រូវឲ្យឈប់ប៉ុន្តែឈប់កំដឹងឈប់ធ្វើអីទាំងពីមើលមុខគ្នាមិញមកមិញមកក៏ទៅដកទីអញ្ចឹងទៅបាទសូមអរគុណហើយតទៅនេះទៀតខ្ញុំបាទក៏ប្រហែលជាលោកអ្នករវល់តែពីរឿងខ្វល់ខ្វាយពីរឿងស្រុកទីដែលគេកំពុងតែចាប់លោកប្រធានសង្គ្រោះជាតិកឹមសុខាហ្នឹងផងលោកអ្នកខ្វល់ខ្វាយខ្លាំងហើយក៏មានការតានតឹងរវាងអាមេរិកហើយនិងរដ្ឋាភិបាលលោកហ៊ុនសែនទៀតក៏ឃើញថាលោកអ្នកកំពុងតែខ្វល់ខ្វាយគិតពីរឿងស្រុកទីនឹងសម្បើមណាស់បាទបាទជាភ្លេចផ្ញើលុយផ្ញើកាក់មកបរិង្គោនេះបាទចំគិតក៏គិតទៅចោះបាទមិនឲ្យគិតមិនបានស្រុកទីរបស់យើងតែយើងក៏មិនត្រូវភ្លេចខាងបាយរបស់យើងនៅណាដែរបាទអាចយើងត្រូវតែជួយគ្នាតសាងបើបាត់ឯនោះទៅវិន័យណាស់បាទនេះបាទមិនថាបាត់ទេប៉ុន្តែក្រែងលោទៅយ៉ាងនោះបាទពីព្រោះថាខ្ញុំបាទបាននិយាយឲ្យថាវិជ្ជាយើងនេះមិនមែនជាវិជ្ជានយោបាយជាតិជ័យទេក៏ប៉ុន្តែក្នុងឋានៈដែលខ្ញុំបាទធ្លាប់ប្រឡូកនៅក្នុងឆាកនយោបាយនៅក្នុងបានរស់នៅក្រមចំនួនតាំងពីសម័យអាណានិគមបារាំងរហូតមកដល់សម័យប្រមាណជំនាន់ហ្នឹងទៅខ្ញុំបាទបានដឹងរឿងដំណរាវហើយនេះខ្ញុំបាទសូមជម្រាបគាត់ជាអ្នកទស្សទាយមិនមែនជាអ្នកធ្វើនយោបាយទេជាអ្នកទស្សទាយទស្សទាយថាយ៉ាងម៉េចទស្សទាយថារដ្ឋាភិបាលកម្ពុជាសប្តាហ៍ថ្ងៃនេះកំពុងតែដើរតាមផ្លូវរបស់សម្ដេចជានុយ៉ាងទៀងត្រង់យ៉ាងប្រកបជាព្រោះអីព្រោះងាកទៅរុចិនហើយនឹងយួនសម្ដេចជានុក៏លោកងាកទៅរុចិននឹងយួនលោកតតអាមេរិកចោលគឺដំណើរការទៅទៅតែផ្លូវមួយចាំបាទសូមជម្រាបពីសម័យសម្ដេចជានុមន្ត្រីទីចោលនៅក្រោយពេលដែលផ្ទុះក្របែកនៅក្នុងវាំង
การปนปองทุกข์เกียรติมาสัจจนิได้มอบสดายแมกริวันมือรูปเจียขมวยเจียนั้นก็สมได้ตรุตรงเช้าก็ตัดอเมริกันจอลตัดจำนวนอเมริกันจอลบาทชอบตัวสกอเมริกันดังตัวอเมริกันเพื่อปฏิกรรมไปไว้ตัวไว้ไอ้สอบกรุ๊ปเต้าก็อเมริกันก็ชอบช่วยดาวอเมริกันชอบช่วยเต้าก็ไปจอกรอហើយងារទៅរកកុំនេះងារទៅរកកុំនេះកុំនេះគេឲ្យធ្វើអ្វីអ្វីជារបស់រដ្ឋពីព្រោះថានៅសម័យនោះចាំបាទកំពុងតែនៅធ្វើជាគ្រូបង្រៀនគឺថាដាច់ខែពុំមានលុយបើទេបាទតរតែថ្ងៃ10ឯណោះបាទប្រម៉ែប្រមូលលុយកាក់បាទទៅបើអញ្ចឹងទៅនឹងទី1ទី2ពួកក្លៀងនៅគេរស់រឿងគេធ្វើកិច្ចកកអីអីតរឲ្យលុយឲ្យកាក់ខ្លះទៅបាទបាទធ្លាក់ប្រាក់ខែនឹងមកធ្លាក់សុភ្លេមកតែនមកអញ្ចឹងវារលួយពុកមកតាំងពីដើមទីមកបាទបាននិយាយពីដល់បចុះក្រទៅគេធ្វើអរែងសៃប្លុកការសបៃសៃណាណាសេដ្ឋកិច្ចហ្នឹងទៅអមេរិកធ្វើទៅក៏បចុះក្រចុះក្រទៅក៏រករលកបើកឲ្យនេរិកាបានហើយក៏ធ្វើអ្វីអ្វីដាក់ប្រមូលជារបស់រដ្ឋដូចជាអំពើអេសពអារ៉ុនអារ៉ុននំចេញនំចូលទិញហ្នឹងធ្វើជាសូនជីមសូនព្រីមបាទឲ្យកាន់ការហ្នឹងទៅសូម្បីតែទីនេះគេជាតិក៏ដាក់ទៅជាបរដ្ឋដែរហើយបងទាំងអស់គឺជាបរដ្ឋទាំងអស់អ្វីៗជារបស់រដ្ឋសូម្បីតែខាងលក់ទំនិញដូចជាខោអាវក៏ដាក់ជារបស់រដ្ឋប្រម៉ែប្រមូលធ្វើជាសហកទិញចែងលក់ចូលចែកអីទៅរដ្ឋកាន់ទាំងអស់ប៉ុន្តែរដ្ឋនឹងធ្វើមិនដែលបានចំណេញទេគឺមិនឈ្នះលោកចិនទេលោកឈ្មោះកណ្ដាលរដ្ឋទិញមកវាមានលុយចិនមានលុយវាទៅទិញតពីសូដល់ព្រីមនឹងមកសូនជីមកទៅទិញមកវាយកមកលក់ហើយខ្មែរដដែលតែជាដដែលទេសហគមន៍ក៏ដូចគ្នាទេធ្វើទៅមានពុករលួយមានរឿងមានរាវប្តឹងប្តល់គ្នាសម្បត្តិបានធ្លាប់ទៅសម្រោះសម្រួលនៅហូតដល់ស្វាយចិញ្ចឹមបោះសែកកាត់ភ្លុកឯណានោះគួនសហគមន៍មួយក៏ឆ្លោះគ្នាដល់សម្រោះសម្រួលតម្រង់តែនឹងបានស្រោះស្រួលគ្នាក៏អស់មកអត់ទឹកអញ្ចឹងទៅបាទរឿងរ៉ាវទាំងអស់ហ្នឹងរហូតដល់ទីបំផុតវាគ្មានលុយក៏បើកកាស៊ីណូបើកកាស៊ីណូលោកអោយមានរបស់លោកគឺនៅរដំចាត់យ៉ាងស្អីធ្វើជាមានប្រធានកាស៊ីណូហ្នឹងប្រមូលលុយដាក់ទៅក្រុមគ្រួសាររបស់ស្ដេចនឹងតំណងបាទបាទដល់អស់ចិត្តអស់ចាំទៅអស់កាស៊ីណូក៏វិចវិចរត់ទៅស្រុកបារាំងទៅបាទនេះជារឿងរ៉ាវហើយក៏ទៅចិនចិនក៏បានប្រម៉ែប្រមូលធ្វើឲ្យជួយទៅពលពតទៅចិនទៅយួនជាអនុក៏ទៅចិនទៅយួនដូចជាសម័យសពថ្ងៃចឹងទៅចិនទៅយួនហើយទីបំផុតចិនប្រមូលជ្រៅទាំងអស់ដឹកយកទៅស៊ីហើយក៏ឲ្យប្រជាជនខ្មែររាប់លានអ្នកដែលអត់បាយតរតែដាច់ចោលស្លាប់នេះហើយជាដំណើរការឆ្ពោះទៅរកចិនដែលវាគ្មានអណត្តអសូរឲ្យយើងសោះគឺថាវាប្រមែប្រមូលទាំងអស់គ្រប់សេប្រមាណវាដូរនឹងជ្រៅដូរនឹងសីសីទាំងអស់វាដឹកជូនទៅសម័យឥឡូវនេះអ្នកណានេះចំណេញគឺចិនចិនចំណេញខាងសេដ្ឋកិច្ចគឺថាវាប្រមែប្រមូលទិញឈើទិញអីពីយួនអាយួនអាកាប់ចិនទៅទិញហើយក៏ចិនក៏រែងរ៉ែរែងអីដឹកយកទៅស្រុកវាសំពងសំពាទាំងអស់ហើយយួនក៏ដឹកអីក៏ដឹកគឺតាអ្នកចំណេញគឺយួនអ្នកចំណេញផ្ទាល់អ្នកចំណេញសេដ្ឋកិច្ចធំគឺចិនម្ល៉េះចិនមានជួយអ្វីទេហើយស្រុកយើងនេះតម្រូវទៅរកការស្លាប់រង្គាលទៀតហើយសូមអរលោកអ្នកប្រុងប្រយ័ត្នឲ្យមែនទែនបាទចំបាននេះជាគ្រូទាយគឺថាទាយទៅវាមិនខុសទេបើថាតម្រូវនេះហើយប្រកាសជានឹងទៅផ្លូវនឹងហើយនេះសូមជាជ្រាបសូមប្រទោសពីបាទអត់មិនបាននឹងដើម្បីជម្រាបអរលោកអ្នកឲ្យបានជ្រាបត្រឹមហើយសូមតរទៀតនេះគឺតាមទីទៀតហ្នឹងរដ្ឋាភិបាលនឹងបង្ខំឲ្យអញ្ញាអញ្ញាជួយចែងប្រាក់ខែដល់ស្អីស្អីហ្នឹងណាអញ្ញាអញ្ញាហ្នឹងក៏ខំនាំគ្នាពវិចពវិចរត់តរទៀតបាទនេះជារឿងរ៉ាវដែលវាទុះទាយនឹងវាអាចទៅប្រំនឹងហើយបាទបាទចាំបាទនិយាយមិនដឹងបាល់ដឹងក្បាលដឹងទុយទេប៉ុន្តែគួរស្រាប់បានហើយថាទួយដំណើរទៅរោគចិនគឺទៅរោគហត់បបោទៀតហើយទៅរោគស្លាប់រង្គាលរោគលៀនអ្នកទៀតហើយបាទហើយទីបំផុត
បើសិនណាជាក្នុងការបោះឆ្នោតនឹងវានៅតែខាងសហប្រជាជាតិខាងស្អីស្អីគេធ្វើយ៉ាងណាយ៉ាងណាក៏គេបាទទីថានឹងមិនបានបោះឆ្នោតទេទីបំផុតគឺយួននឹងឯងគេនឹងឲ្យធ្វើអបគមគេចែកបំបែកគ្នាធ្វើជាក្រុមប្រឆាំងតស៊ូទៅដើម្បីរាវរកអ្នកណាដែលតស៊ូនឹងយកទៅសម្លាប់ចោលមកលើកទៅហើយគេនឹងប្រកាសភាពអាសន្នថាបោះឆ្នោតមិនកើតទេវាមានអាសន្នទីសោកហើយគេក៏នឹងក្រាបក្តាប់អំណាចតរៀងទៅដូចជានៅប្រទេសវិបានៅប្រទេសទាំងឡាយណាដែលជាប្រទេសកុម្មុយនិស្តអញ្ចឹងបាទសូមទានជ្រាបសូមអរគុណសូមជម្រាបលា